សុំបងប្អូនអើលោកដែលមានព្រះកម្ពីសម្បានបើកដល់កម្ពីយូស្វេចម្ពុ1ខ8ខ្ញុំអាននៅក្នុងប័ណ្ណកម្ពីយូស្វេចម្ពុ1ខ8កុំអោយកម្ពីក្របិនៃនេះផ្លិចប័ណ្ណពីមាត់ឯងឡើយគឺត្រូវអោយនឹកជិញ្ជឹងទាំងយប់ទាំងថ្ងៃវិញដើម្បីអោយបានកាន់ហើយប្រព្រឹត្តតាមអស់ទាំងសេចក្តីដែលកត់ទុកក្នុងកម្ពីនេះឯងច្បិតគឺយ៉ាងនេះ ដែលឯងនឹងបានកាយកានៅគ្រប់ទាំងផ្លូវឯងហើយនឹងបានចម្រើនឡើងផងសូមបានសម្រួមចិត្តអតិថានដើម្បីនឹងសូមប្រពោព្រះក្នុងការដែលយើងនឹងសិក្សាព្រះបន្ទូលព្រះជាមួយគ្នានៅពេលនេះព្រះយេស៊ូវឯកព័ន្ធគុំអព្រះគុណរបស់ព្រះអង្គនៅទ្រុងព្រះទានឲ្យព័ន្ធគុំយើងខ្ញុំបានមានឱកាសដើម្បីនឹងសិក្សានៅព្រះបន្ទូលរបស់ផងព្រះអង្គសូមព្រះអង្គសប្បុរសព្រះទានឲ្យព័ន្ធគុំយើងខ្ញុំបានមានចិត្តដែលប្រុងប្រៀបនឹងស្ដាប់នៅព្រះសូសៀងព្រះអង្គ ដែលងសព្រតីមានបន្ទូលមកដល់ចិត្តព័ន្ធកុំយើងខ្ញុំតបខ្លួនម្នាក់ម្នាក់តាមរយៈការសិក្សានៃព្រះទូលប្រអង្គនៅថ្ងៃនេះទូលមកគុំអរប្រិគុណដោយសូមអតិថានទូថ្លាយក្នុងគ្រប់ការទាំងអស់ក្នុងព្រះនាមដែលមានអំណាចប្រគេសដារបស់ព្រះអង្គគឺជាព្រះនាមព្រះយេស៊ូគ្រីស្ទអាមែនជីវិតគ្រីស្ទបរិស័ទគឺជាជីវិតដែលមានព្រះយេស៊ូគ្រីស្ទគង់នៅក្នុងជីវិត បងអ្នកណាម្នាក់បានអះអាងថាជាគ្រីស្ទបរិស័ទហើយអ្នកនោះពុំមានព្រះយេស៊ូវគ្រីស្ទគង់នៅក្នុងជីវិតទេការអះអាងនោះជាការអះអាងខុសអំពីព្រះយេស៊ូវពិតដែលមានចាញ់ទុកនៅក្នុងព្រះកំពីប៊ីបនៅពេលដែលមនុស្សម្នាក់បានសម្រេចចិត្តទទួលជឿព្រះយេស៊ូវគ្រីស្ទដោយយាងព្រះអង្គចូលគង់ក្នុងជីវិតទុកជាព្រះអម្ចាស់និងជាព្រះអង្គសង្គ្រោះនៃជីវិតតខ្លួន ព្រះគម្ពីរប៊ីបលបានចែងឲ្យយើងបានដឹងថាព្រះយេស៊ូវគ្រីស្ទទ្រង់ជាគង្គនៅក្នុងជីវិតអ្នកនោះដែលបីធ្វើជាប្រម្អម្ចាស់និងជាប្រ aang សង្គ្រោះសម្រាប់អ្នកនោះហើយអ្នកនោះទទួលបាននូវសេចក្តីសង្គ្រោះរួចពីអំពើបាបអ្នកនោះទទួលបាននូវអាយកសិទ្ធិធ្វើជាកូនប្រុសអ្នកនោះទទួលបាននូវជីវិតអស់កលជានិច្ចហើយអ្នកនោះក៏ទទួលបាននូវជីវិតដ៏អស្ចារ្យក្នុងដំណាក់កាលចំណងជាមួយព្រះដោយមានព្រះជាជំនួយសម្រាប់ជីវិត ថ្ងៃនេះខ្ញុំចង់ឲ្យបងប្អូនអរុលោកបានសិក្សានៅមេរៀនមួយដែលមានចំណងជើងថាកត្តា៣យ៉ាងសម្រាប់គ្រីបលស័តរួមក្នុងជីវិតដែលមានជ័យជំនះតើអ្វីខ្លះជាកត្តាទាំង៣យ៉ាងដែលនាំមកនៅជ័យជំនះសម្រាប់ជីវិតគ្រីបលស័តទី1ដើម្បីរួមក្នុងជីវិតដែលជោគជ័យឬក្នុងជីវិតដែលមានជ័យជំនះគឺត្រូវរួមក្នុងជីវិតដែលផ្សាយ ព្រះបន្ទូលព្រះនៅក្នុងបត្រគម្ពីធីម៉ាថេខ្សែទី2ចំពោះ4នៅក្នុងខ2គម្ពីធីម៉ាថេខ្សែទី2ចំពោះ4ខ2នៅទំពေါ်1547ចូលឲ្យអ្នកផ្សាយព្រះបន្ទូលចុះហើយទៅទូជជំរញផងទោះត្រូវពេលឬខុសក្តីចូលរំលឹកគេឲ្យដឹងខ្លួនប្រ ोम ទាំងបន្ទោស ហើយកំឡាចាត់គេដោយចាត់អត់ធ្មត់និងសេចក្តីព្រៀនប្រដាយគ្រប់យ៉ាងនៅក្នុងខកំពីនេះសាវកពោលោកបានសរសេរផ្ញើទៅលោកធីម៉ូថេជាសម្បុតឲ្យលោកសរសេរផ្ញើទៅលោកធីម៉ូថេគឺលោកបានដាស់เตือนរំលឹកប្រាប់ឲ្យលោកធីម៉ូថេផ្សាយព្រះបន្ទូលព្រះនៅក្នុងបទកំពីរ៉ូមជំពូក1នៅក្នុងខ17 បងប្អូនអរលោកដែលមានព្រះពីអាចនឹងបើកទៀងជាមួយនឹងខ្ញុំតបិទ្ធសិក្តិឫទ្ធិនៃព្រះបានសម្ដែងមកក្នុងដំណឹងល្អនោះដោយសារសិក្តិឫទ្ធិជំនឿហើយឲ្យបានសិក្តិឫទ្ធិជំនឿចម្រើនឡើងផងដោយមានសិក្តិឫទ្ធិចាញ់ទោកមកថាមនុស្សសិក្តិឫទ្ធិនឹងរស់នៅដៃអាងសិក្តិឫទ្ធិជំនឿនៅក្នុងបត្រគម្ពីររូមចម្ពុមួយខ17នៅក្នុងចុងខបានបញ្ជាក់ឲ្យយើងបានដឹងនៃការមួយដែលសំខាន់ គឺបានបញ្ជាក់ថាមនុស្សជាតិរត់នឹងរស់នៅដែលអាងសេចក្តីជំនឿមនុស្សជាតិគឺអស់អ្នកដែលបានទទួលជឿដល់ព្រះយេស៊ូវគ្រីស្ទដែលព្រះអង្គទ្រង់បានរាប់គេជាសេចក្តីជំនឿមនុស្សជាតិនឹងរស់នៅដែលអាងសេចក្តីជំនឿគឺជាសេចក្តីជំនឿដែលជឿលើព្រះនិងព្រះបន្ទូលព្រះនៅពេលដែលអស់លោកបងប្អូនបានទទួលជឿដល់ព្រះយេស៊ូវគ្រីស្ទហើយបើមិនស្គាល់ព្រះ ហើយមិនបានស្គាល់ព្រះបន្ទੂព្រះច្បាស់ទេតើអស់លោកបងប្អូនអាចដឹងរស់នៅអាងដោយរបៀបណាជំនឿនោះគឺយើងអាងជំនឿมันកើតទេពីព្រោះជំនឿគឺជាជំនឿដែលជឿលឿព្រះនិងព្រះបន្ទੂរបស់ផងព្រះបានជាកត្តាមួយដែលសំខាន់សម្រាប់ជីវិតគ្រីស្ទបរិស័ទគឺត្រូវយល់នោះដោយមានជំនឿដែលទុកចិត្តលឿព្រះជំនឿទុកចិត្តលឿព្រះបន្ទੂព្រះ បើសិនជាមានសន្នួរមួយសួរថាតើគ្រីស្ទៀនឬគ្រីប៊ុលសាត់នោះនៅមានកាតព្វកិច្ចអ្វីខ្លះគ្រីប៊ុលសាត់ឬគ្រីស្ទៀននោះនៅមិនមែនមានកាតព្វកិច្ចជឿព្រះនោះទេហេតុអ្វីពីព្រោះបើមិនបានជឿព្រះនោះអ្នកនោះមិនដែរបានទទួលជាគ្រីប៊ុលសាត់ឡើយប៉ុន្តែកាតព្វកិច្ចដែលគ្រីប៊ុលសាត់ត្រូវមានឬគ្រីស្ទៀនត្រូវមាន គឺត្រូវស្គាល់ព្រះហើយនឹងព្រះមន្ទូលព្រះដែលគេបានជឿនោះបើមិនបានស្គាល់ព្រះហើយមិនបានស្គាល់ព្រះមន្ទូលព្រះច្បាស់លាស់ទេជំនឿដែលជឿលឺព្រះនោះពុំមានលំនឹងច្បាស់លាស់ឡើយបច្ចុប្បន្ននេះមានសេចក្តីបង្រៀនជាច្រើនដែលជាសេចក្តីបង្រៀនខុសនឹងព្រះមន្ទូលព្រះហើយបើមិនជាអស់លោកបងប្អូនជឿដល់ព្រះយេស៊ូវគ្រីស្ទហើយហើយមិនបានស្គាល់ព្រះមន្ទូលព្រះច្បាស់ទេដែរយ៉ាងណាគឺជំនឿនោះ នោមអោយពងវិញគឺពងវិញខុសនឹងសេចក្តីពិតដោយសារអស់លោកបងប្អូនมันបានស្គាល់ព្រះបន្ទូលព្រះឲ្យបានច្បាស់มันបានស្គាល់ព្រះដែលអស់លោកបងប្អូនជឿបានច្បាស់ក្នុងការដែលស្គាល់ព្រះនិងព្រះបន្ទូលព្រះបានច្បាស់គឺត្រូវការមួយដែលតេកតងទៅនឹងការដែលស្គាល់ព្រះនិងព្រះបន្ទូលព្រះឲ្យបានច្បាស់គឺតេកតងទៅនឹងការផ្សាយដំណឹងល្អអំពីព្រះ គឺប្រកាសប្រាប់ពីព្រះនឹងព្រះមន្តူរបស់ផងព្រះបានជឿនៅពេលដែលអស់លោកបងប្អូនជឿដល់ព្រះយេស៊ូវគ្រីស្ទហើយនៅពេលដែលអស់លោកបងប្អូនផ្សាយព្រះមន្តူព្រះប្រាប់ដល់អ្នកឯទៀតនាំឲ្យជំនឿរបស់ផងអស់លោកបងប្អូនបានចម្រើនឡើងហើយកាលណាមានជំនឿចម្រើនឡើងនាំឲ្យអស់លោកបងប្អូនបានរស់នៅក្នុងជីវិតដែលជោគជ័យគ្រីស្ទបរិស័ទមិនអាចរស់ក្នុងជីវិតដែលជោគជ័យបានទេបើអត់មានជំនឿដែល រំត្រូវជំនឿដែលជម្រើននៅក្នុងព្រះដែលអស់លោកបងប្អូនជឿព្រះបន្ទੂរបស់ផងព្រះបានចែងឲ្យយើងបានដឹងថាកាលណាជឿព្រះយេស៊ូវគ្រីស្ទគឺបានរួចពីអំពើបាបដោយសារព្រះយេស៊ូវគ្រីស្ទព្រះអង្គទ្រូបានសឹកគុណនៅលើជាឆ្កាងជាថ្ងៃសងអំពើបាបឲ្យដូច្នេះអស់អ្នកដែលទទួលជឿដល់ព្រះយេស៊ូវគ្រីស្ទគឺទទួលបានសំណងនៃការរួចពីអំពើបាបនោះដែលព្រះទ្រួងបានសងជាចំនួន ក្នុងកាលដែលព្រះយេស៊ូវគ្រីស្ទបានសគត់នៅលើឈើឆ្កាងហើយនៅពេលដែលអស់លោកបងប្អូនដឹងព្រះមន្ទូលនេះច្បាស់ហើយអស់លោកបងប្អូនប្រាប់គីហើយដល់ប្រាប់គីគឺនាំឲ្យចម្រឿរបស់បងប្អូនអស់លោកបងប្អូនបានចម្រើនឡើងពីព្រោះអ្វីដែលអស់លោកបងប្អូនប្រាប់គីគឺនាំឲ្យអស់លោកបងប្អូនប្រាប់ខ្លួនឯងដែរដូច្នេះបានជាការមួយដែលសំខាន់ដើម្បីនឹងឲ្យចម្រឿអស់លោកបងប្អូនក្នុងព្រះយេស៊ូវគ្រីស្ទបានចម្រើនឡើងគឺអស់លោកបងប្អូនត្រូវតែ ផ <mí> ្សាយព្រះបន្ទូលព្រះអងប្រាប់ដល់អ្នកឯទៀតហើយការនោះឯងដែលនាំឲ្យអស់លោកបងប្អូនអាចនឹងចម្រើនឡើងដោយជំនឿនៅក្នុងការដែលផ្សាយព្រះទូព្រះប្រាប់ដល់អ្នកឯទៀតគ្រីស្ទានឬគ្រីបលសាសនាពិតប្រកາດมันអាចលាក់ទុកព្រះបន្ទូលព្រះទុកសម្រាប់តែខ្លួនឯងប៉ុណ្ណោះទេគ្រីស្ទានពិតប្រកາດឬគ្រីបលសាសនាពិតប្រកາດគឺជាអ្នកដែល មិនលាក់ទុកព្រះបន្ទូលព្រះសម្រាប់តែខ្លួនឯងគឺជាអ្នកដែលប្រាប់ដល់អ្នកឯទៀតនៅព្រះបន្ទូលព្រះនៅជំនឿដែលជឿដល់ព្រះអង្គតាមព្រះបន្ទូលរបស់ផងព្រះអង្គដែលបានចែងមកនៅក្នុងបទគម្ពីរយេរេមៀចំពុ20នៅក្នុងខ9គម្ពីរយេរេមៀចំពុ20ខ9តែបើកាលណាទូបង្គំសម្រាប់ថាមិននិយាយដំណាលពីត្រួង ឬនយាយដោយនៅព្រាននាមត្រួងទៀតឡើយនោះនៅក្នុងចិត្តទូបង្គំកើតមានដោយជាភ្លើងឆេះដែលកប់នៅក្នុងឆ្អឹងរបស់ទូបង្គំហើយទូបង្គំក៏នៅហត់ដោយខំត្រមទុកតាល់តែត្រមមិនបានទៀតនៅក្នុងខកំពីនេះបានបញ្ជាក់ឲ្យយើងបានដឹងថាយើងមិនអាចនឹងនៅស្គាមមិននយាយអំពីព្រះទេមិននយាយអំពីជំនឿដែលយើងជឿដល់ព្រះ ប្រាប់ដល់នេះអីទៀតបើលាក់ទុកយ៉ាងដូចនេះយើងអត់ដែរមានសន្តិភាពនៅក្នុងជីវិតរបស់ផងយើងក្នុងជំនឿដែលជឿដល់ព្រះយេស៊ូវគ្រីស្ទនោះទេបានជានៅក្នុងបទកម្ពីធីម៉ូថេខ្សែទី2ជំពូក4នៅក្នុងខ2សាវកបូលបានសរសេរប្រាប់ឲ្យធីម៉ូថេបានដឹងចូលឲ្យអ្នកផ្សាយព្រះបន្ទូលចុះហើយតទូជជំរុញផងទោះត្រូវពេល ឬខុសក្តីចូលរំលឹកគេឲ្យដឹងខ្លួនព្រមទាំងបន្តោសឲ្យកំឡាចិត្តគេដោយចិត្តអត់ធ្មត់និងសេចក្តីព្រៀនប្រដៅគ្រប់យ៉ាងនៅក្នុងខកំពីនេះគឺសាវកពោលោកបានដាស់ទឿនដល់លោកធីម៉ូថេដើម្បីនឹងផ្សាយព្រះបន្ទូលព្រះគឺប្រាប់ដល់អ្នកឯទៀតកាណាអស់លោកបងប្អូនទៅទូជឿដល់ព្រះយេស៊ូវគ្រីស្ទហើយអស់លោកបងប្អូនផ្សាយព្រះបន្ទូលរបស់ផងព្រះប្រាប់ដល់អ្នកឯទៀតគឺនោមឲ្យ អរលងបងប្អូនបានមានជំនឿចម្រើនឡើងហើយជាមួយគ្នានៅពេលដែលអស់លោកបងប្អូនផ្សាយពីជំនឿដែលអស់លោកបងប្អូនជឿដល់ព្រះគឺផ្សាយព្រះមន្តူព្រះប្រាប់ដល់អ្នកឯទៀតនាំឲ្យព្រះទ្រង់សព្រាហាររតីនិងអស់លោកបងប្អូននាំឲ្យជំនឿអស់លោកបងប្អូនបានចម្រើនឡើងនាំឲ្យអស់លោកបងប្អូនមានអំណរដោយព្រោះអស់លោកបងប្អូនបានធ្វើការល្អសម្រាប់អ្នកឯទៀតហើយការល្អនោះ គឺជាការល្អដែល THOM លឺជាងការល្អឯទៀតដែលអស់លោកបងប្អូនធ្លាប់ធ្វើបានគឺជាការដែលនំនៅដំណឹងនៅស្ដីសង្គ្រោះរបស់បងព្រះប្រាប់ដល់នេះឯទៀតប្រជ ாய អស់អ្នកណាដែលទទួលជឿដល់ព្រះអង្គនោះបានរួចពីអង្គបាបនេះហើយជាកថាមួយដែលនំឲ្យអស់លោកបងប្អូនຮູ້ក្នុងជីវិតដែលជោគជ័យជីវិតដែលមានជ័យជំនះកថាមួយទៀតដែលនំឲ្យអស់លោកបងប្អូនជាគ្រីបរបស់ស័ត ជាគ្រីស្ទានដែលរស់នៅក្នុងជីវិតដែលមានជិជំនះគឺដោយសារការសិក្សានៅព្រះមន្ទីរប្រអងការដែលរៀននៅព្រះមន្ទីរព្រះក្នុងប័ណ្ណកម្ពីទំនិកមកកៅចម្ពូប119នៅទំព័រ825កម្ពីទំនិកមកកៅចម្ពូប119នៅក្នុងខ98សេចក្តីបង្កប់របស់ត្រួងក៏ធ្វើឲ្យទិបង្គំមានប្រាជ្ញាលឹះឈៀងខ្មាំងសត្រូវ ត្បិតបាននៅជាប់ជាមួយនឹងទិបង្គុំជាដរាបនៅក្នុងខកម្ពីនេះបានបញ្ជាក់ល័យការមួយដែលសំខាន់គឺសេចក្តីបង្គប់របស់ព្រះសេចក្តីបង្គប់គឺសម្ដាយទៅលើព្រះមន្តူរបស់ផងព្រះសេចក្តីបង្គប់របស់ទ្រង់ក៏ធ្វើឲ្យទិបង្គុំមានប្រាជ្ញាលើសជាងខ្មាំងសត្រូវត្បិតបាននៅជាប់ជាមួយនឹងទិបង្គុំជាដរាបកាលណាអល់បងប្អូនសិក្សានៅព្រះមន្តူព្រះ នាំឲ្យអស់លោកបងប្អូនគិតសេចក្ដឹងនៅព្រះមន្តុព្រះហើយការដែលសិក្សាដោយគិតសេចក្ដឹងពិចារណាស្វែងយល់នៅព្រះមន្តុរបស់ផងព្រះគឺជួយឲ្យមានប្រាជ្ញាសម្រាប់ការរស់នៅហើយកាលណាអស់លោកបងប្អូនរស់នៅក្នុងជីវិតដែលមានប្រាជ្ញាអស់លោកបងប្អូនអាចនឹងរស់នៅក្នុងជីវិតដែលជุกជីជីវិតដែលមានជីជំនះ មនុស្សគ្រប់គ្នាត្រូវការកម្លាំងត្រូវការប្រាជ្ញាដើម្បីរស់នៅក្នុងជីវិតឲ្យបានជោគជ័យបើគ្មានកម្លាំងឬគ្មានប្រាជ្ញាទេมันអាចនឹងរស់នៅដោយជោគជ័យក្នុងជីវិតបានឡើយព្រះមន្តူរបស់ហងព្រះគឺជាប្រាជ្ញារបស់ហងព្រះបានជានៅក្នុងពេលដែលអស់លោកបងប្អូនសិក្សានៅព្រះមន្តူរបស់ហងព្រះគឺនាំឲ្យអស់លោកបងប្អូន មានប្រាជ្ញារបស់ផុងព្រះដើម្បីយកមករសនៅហើយព្រះមន្ទូររបស់ផុងព្រះក៏ជាកម្លាំងសម្រាប់ការរសនៅព្រះមន្ទូររបស់ផុងព្រះទ្រួងជាព្រះនៅក្នុងបទកម្ពី៍យូហានចម្ពុ1ខ1ហើយនិងខ2នៅទំពោះ1364ខ្ញុំអាននៅក្នុងបទកម្ពី៍យូហានចម្ពុ1ខ្ញុំអានខ1ហើយនិងខ2 កាលដើមដំបូងមានព្រះបន្ទូលព្រះបន្ទូលកគងនៅជាមួយនឹងព្រះហើយព្រះបន្ទូលនោះឯងជាព្រះទ្រង់កគងនៅជាមួយនឹងព្រះតាំងអំពីដើមមកនៅក្នុងខគម្ពីរនេះបានបញ្ជាក់ឲ្យយើងបានដឹងថាព្រះបន្ទូលគឺជាព្រះព្រះទ្រង់មានគ្រប់ទាំងកម្លាំងសម្រាប់នឹងឲ្យយើងຮູ້នៅបានជានៅពេលដែល អរលងបងប្អូនសិក្សានៅព្រះបន្ទូលរបស់ព្រះព្រះនាំឲ្យអរលងបងប្អូនមានកម្លាំងអំពីព្រះសម្រាប់ការរស់នៅការណារៀនព្រះបន្ទូលព្រះឬក៏សិក្សានៅព្រះបន្ទូលព្រះគឺយើងរៀនដើម្បីនឹងយកព្រះជាកម្លាំងជាប្រាជ្ញាសម្រាប់ជីវិតដែលយើងរស់នៅបរាជ័យនៃជីវិតគ្រីស្ទបរិស័ទឬក៏ជីវិតគ្រីស្ទានជាទូទៅគឺការជឿព្រះហើយ มันបានស្គាល់ព្រះມັນបានស្គាល់ព្រះមន្តူព្រះសម្រាប់រស់នៅក្នុងជីវិតជាគ្រីបលស័តអស់លោកបងប្អូនអាចនឹងជឿព្រះដោយអស់ពីចិត្តប៉ុន្តែបើសិនជាអស់លោកបងប្អូនមិនស្គាល់ព្រះមន្តူរបស់ផងព្រះច្បាស់ទេជំនឿនោះអាចនឹងនាំអស់លោកបងប្អូនទៅក្នុងជីវិតដែលរស់នៅខុសនឹងព្រះមន្តူរបស់ផងព្រះពីព្រោះអត់បានស្គាល់ព្រះមន្តူព្រះ ដើម្បីន to ឹងជឿតាមដើម្បីនឹងប្រព្រឹត្តតាមកាណាជឿលើព្រះគឺជឿលើព្រះមន្ទូលព្រះហើយជំនឿនោះត្រូវបានຫມុំឡើងហើយជំនឿនោះត្រូវបានជឿលើព្រះមន្ទូលព្រះដែលត្រឹមត្រូវហើយបានជំរើនຫມុំឡើងមានន័យថាដោយមិនណីដែលត្រឹមត្រូវគឺមានន័យថាកាណាជ្រឹះរឹះព្រះមន្ទូលព្រះដើម្បីយកមកជឿតាមគឺត្រូវតែជ្រឹះរឹះ ព្រះបន្ទូលព្រះដែលមានកត់នៅក្នុងកម្ពីដែលត្រឹមត្រូវនៅក្នុងជំនឿគ្រីស្ទបរិស័ទកណននិយាយពីជំនឿគ្រីស្ទបរិស័ទអាចចែកចេញជា2ផ្នែកធំៗមួយគឺជាជំនឿគ្រីស្ទបរិស័ទនៅក្នុងគណៈនិកាយកាតូលិកប៉ុន្តែមួយទៀតជាជំនឿគ្រីស្ទបរិស័ទនៅក្នុងគណៈនិកាយប្រូតេស្តង់ហើយគណៈនិកាយទាំងពីរនេះជឿលើព្រះយេស៊ូវដូចគ្នា ប៉ុន្តែការអនុវត្តនៃជំនឿគឺខុសគ្នាជ្រើននៅក្នុងការអនុវត្តនៃជំនឿហេតុអ្វីពីព្រោះជំនឿគ្រីស្បតនៅក្នុងក្នុងគណៈនិកាយប្រូតេស្តង់គឺមានព្រះគម្ពីរដែលមាន66កាន់តែប៉ុណ្ណោះយើងហៅថាជាព្រះគម្ពីរប៊ីបប៉ុន្តែជំនឿគ្រីស្បតនៅក្នុងគណៈនិកាយកាតូលិកគឺមានគម្ពីររហូតដល់73កាន់ ហើយការដែលមានចំនួនកាន់កំពីលឹះយ៉ាងដូចណោះឯងដែលនាំឲ្យការអនុវត្តនៃក្នុងជំនឿមានការខុសអំពីគ្នាបានជាកំពីណាដែលអស់លោកបងប្អូនប្រើឲ្យថាជាព្រះកំពីប៊ីបដែលអស់លោកបងប្អូនប្រើជាគោលនៃជំនឿរបស់ផងអស់លោកបងប្អូនក្នុងជំនឿដែលជឿព្រះយេស៊ូគ្រីស្ទបើមិនជាព្រះកំពីនេះបកប្រែជាភាសាខ្មែរដឹកនាំដោយសង្ឃកាតូលិក គឺมันអាចនឹងឲ្យអស់លោកបងប្អូនយកកម្ពីនោះយកមកប្រើសិក្សាឲ្យបានត្រូវនឹងជំនឿនៅក្នុងនិកាយព្រីបអរសាទប្រូតេស្តង់បានឡើយហេតុអ្វីពីព្រោះការបកប្រែនោះគឺអាចនឹងបកប្រែនាំទៅការអនុវត្តនៅក្នុងជំនឿដែលខុសអំពីជំនឿនៃព្រីបអរសាទគណៈនិកាយប្រូតេស្តង់ដូចនេះការដែលសិក្សាព្រមទូព្រះអស់លោកបងប្អូនមានភារកិច្ចដើម្បីនឹងជ្រឹះឫស នៅព្រះកម្ពីដែលបោកប្រែត្រឹមត្រូវនៅក្នុងជំនឿរបស់ផងអស់លោកបងប្អូននៅក្នុងគណៈនិកាយគ្រីបរសាសនាប្រទេសតង់ដើម្បីនឹងស្គាល់ព្រះហើយឲ្យមានជំនឿមមនោះហើយដែលសំខាន់នៅក្នុងការសិក្សាព្រះបន្ទូលព្រះអង្គហើយការដែលសិក្សាព្រះបន្ទូលព្រះដែលត្រឹមត្រូវនិងព្រះបន្ទូលនៃព្រះអង្គទ្រង់បានចែងមកគឺនាំឲ្យអស់លោកបងប្អូនអាចនឹងយល់នៅក្នុងជីវិតដែលជោគជ័យជីវិត ដែលមានព្រះជាជំនួយសម្រាប់ជីវិតកថាទី3ដែលនាំឲ្យអស់លោកបងប្អូនអាចនឹងរកនៅក្នុងជីវិតគ្រីស្ទបរិស័ទដែលមានជាជំនះគឺជាជីវិតគ្រីស្ទបរិស័ទដែលជោគជ័យគឺដោយស្ដាប់បង្រៀនឬប្រព្រឹត្តតាមប្រពន្ធព្រះនៅក្នុងបទកូរីម៉ាថាយចំពូក7បងប្អូនអស់លោកដែលមានព្រះ7អាចនឹងបើកទៀងជាមួយខ្ញុំកូរីម៉ាថាយចំពូក7 ខ្ញុំអានខ24ហើយនឹងខ25ដូច្នោះអស់អ្នកណាដែលឮពាក្យរបស់ខ្ញុំទាំងនេះហើយប្រព្រឹត្តតាមខ្ញុំនឹងធៀបអ្នកនោះដូចជាមនុស្សបੰនប្រយ័ត្នដែលសង់ផ្ទះខ្លួននៅលើថ្មរួចភ្លៀងធ្លាក់មកទឹកក៏ជន់ឡើងហើយខ្យល់បក់ប៉ះនឹងផ្ទះនោះតែมันបានរលំទៅវិញព្រោះបានសង់នៅលើថ្មនៅពេលដែល អរលំបងប្អូនដែលទូលជឿដល់ព្រះយេស៊ូវគ្រីស្ទហើយព្រះអង្គសព្រតីឲ្យអស់លងបងប្អូនរស់ក្នុងជីវិតដែលស្គាល់ព្រះមន្ទូលព្រះហើយដែលស្គាល់ព្រះមន្ទូលព្រះហើយក៏ព្រះអង្គសព្រតីឲ្យរស់នៅក្នុងជីវិតដែលធ្វើតាមព្រះមន្ទូលរបស់ផងព្រះគឺស្ដាប់បង្គាប់ហើយប្រព្រឹត្តតាមព្រះមន្ទូលព្រះហើយការដែលស្ដាប់បង្គាប់និងធ្វើតាមឬក៏ប្រព្រឹត្តតាមព្រះមន្ទូលព្រះនោះជាកត្តាទី3ដែល ជួយឲ្យអស់លងបងប្អូនរសក្នុងជីវិតដែលជោគជ័យហេតុអ្វីពីព្រោះព្រះមន្តូលព្រះគឺជាព្រះមន្តូលដែលពេញដោយប្រាជ្ញារបស់ផងព្រះសម្រាប់ជួយឲ្យអស់លងបងប្អូនរសនៅបានល្អបានជានៅពេលដែលអស់លងបងប្អូនប្រព្រឹត្តតាមព្រះមន្តូលរបស់ផងព្រះគឺនាំឲ្យអស់លងបងប្អូនមានប្រាជ្ញាក្នុងការរសនៅបានល្អហើយព្រះសព្រាហរតិនិងប្រទៀនប្រពោជួយដល់អស់លងបងប្អូន នឹងជួយហើយការពារថៃរសាអស់លោកបងប្អូនពីព្រោះអស់លោកបងប្អូនរសនៅធ្វើតាមព្រះបន្ទូរបស់ផងព្រះគ្មានមនុស្សណាអាចនឹងរកជំនួយពីព្រះបានដោយអ្នកនោះរសនៅអត់ធ្វើតាមព្រះបន្ទូព្រះនោះទេការដែលធ្វើតាមព្រះបន្ទូព្រះឬក៏ប្រព្រឹត្តតាមព្រះបន្ទូព្រះជាការងីស្រួលសម្រាប់អ្នកខ្លះប៉ុន្តែសម្រាប់អ្នកខ្លះគឺជាការដែលពិបាក នៅក្នុងការដែលប្រព្រឹត្តតាមព្រះមន្តူព្រះហេតុអ្វីគឺនៅពេលដែលអស់លោកបងប្អូនឆ្លាញ់ព្រះនំអោយអស់លោកបងប្អូនងាយនឹងធ្វើតាមព្រះមន្តူព្រះប៉ុន្តែនៅពេលដែលអស់លោកបងប្អូនມັນឆ្លាញ់ព្រះទេគឺនំអោយពិបាកនឹងធ្វើតាមព្រះមន្តူរបស់ផងព្រះហើយដែលឆ្លាញ់ព្រះគឺព្រះអង្គសព្រតីអោយយើងឆ្លាញ់ព្រះអង្គដោយអស់ពិចិត្រអស់ពិកំណត់អស់ពិកម្លាំងអស់ពិប្រលឹងរបស់ផងយើង ហើយនៅពេលដែលអស់លោកបងប្អូនឆ្លឡាញ់ប្រងដោយអស់ពីចិត្តអស់ពីកម្រិតអស់ពីកម្លាំងអស់ពីប្រលឹងរបស់ផងអស់លោកបងប្អូនការដែលធ្វើតាមព្រះមន្តူព្រះនោះមិនមែនជាការដែលពិបាកទេគឺធ្វើដោយអំណរហើយលទ្ធផលគឺនាំឲ្យទទួលបានជោគជ័យនៅក្នុងជីវិតទ ույ យទៅវិញបើសិនជាអស់លោកបងប្អូនជឿដល់ព្រះហើយហើយមិនឆ្លឡាញ់ព្រះទេការដែលធ្វើតាមព្រះមន្តူព្រះនោះមិនស្រួលទេហេតុអ្វី ពីព្រោះដើម្បីយើងធ្វើតាមព្រះមន្តူព្រះតាល់តាយើងលះកាត់ចិត្តខ្លួនយើងចោលហើយបើមិនជាយើងនៅឆ្លាញ់ចិត្តខ្លួនអាយទេគឺយើងមិនអាចនឹងរស់នៅធ្វើតាមព្រះមន្តူព្រះបានទេហើយលទ្ធផលគឺនាំឲ្យទៅទទួលនៅបរាជ័យនៅក្នុងជីវិតក្នុងជីវិតរស់នៅបើមានអស់លោកបងប្អូនប្រមាណនេះចង់រស់ក្នុងជីវិតដែលជោគជ័យសម្រាប់គ្រិបវរស័ត គ្រីស្ទៀនគឺអស់អ្នកដែលទទួលជឿដល់ព្រះយេស៊ូវគ្រីស្ទគឺគ្រប់គ្នាយើងត aing តែចង់បានជីវិតដែលរស់នៅដែរជោគជ័យជោគជ័យសម្រាប់ជីវិតដែលទៅរស់នៅក្នុងនគរព្រះអស់កាលជំនិកនៅក្នុងនគរព្រះហើយជោគជ័យនៅក្នុងជីវិតដែលយើងរស់នៅលើផ្នែកនេះផងដែរហើយរីពសម្បត្តិនៃជីវិតដែលជោគជ័យរបស់ផងគ្រីបអសាត សម្រាប់រសនៅក្នុងជីវិតដែលមានជ័យជំនះគឺរសនៅក្នុងជីវិតដែលជឿដល់ព្រះអង្គហើយគឺយើងផ្សាយព្រះមន្ទូលព្រះអង្គប្រាប់ដល់នេះឯទៀតហើយការផ្សាយព្រះមន្ទូលព្រះអង្គប្រាប់ដល់នេះឯទៀតនោះឯងដែលនាំឲ្យជំនឿរបស់ផងយើងបានចម្រើនឡើងហើយនាំឲ្យយើងរសនៅក្នុងជីវិតដែលជោគជ័យដោយសារជំនឿដែលចម្រើនឡើងហើយមួយទៀតជីវិតក្រីមរសានដែលជោគជ័យគឺនៅពេលដែលជឿដល់ព្រះអង្គហើយ យើងសិក្សាព្រះមន្តူរបស់ផងព្រះហើយទី3គឺដោយសារស្ដាប់បង្គប់និងធ្វើតាមបំណងព្រះហារតីរបស់ផងព្រះគឺប្រព្រឹត្តតាមព្រះមន្តူព្រះសូមព្រះបានប្រទានប្រពរជូនដល់បងប្អូនរបស់លោកទាំងអស់គ្នាសូមបានសន្និបជတ်អធិដ្ឋានព្រះយេស៊ូវឯតង្វង្គមអព្រះគុណរបស់ព្រះអង្គនៅព្រះមន្តူទ្រូងដែលតង្វង្គមយីខ្ញុំបានសិក្សាជាមួយគ្នានៅពេលនេះសូមព្រះអង្គបានប្រទានឲ្យតង្វង្គមយីខ្ញុំបានប្រុងប្រៀបនិងរសនៅក្នុងជីវិត ជាកូនប្រងដែលជុកជីជីវិតជាកូនប្រងដែលមានជ័យជំនះដោយធមង្គមយើងខ្ញុំជឿដល់ប្រងហើយខំបានស្វែងយល់ស្គាល់ប្រងយ៉ាងច្បាស់ស្គាល់ព្រះបន្ទូលប្រងយ៉ាងច្បាស់ដើម្បីនឹងនោះនៅធ្វើតាមព្រះបន្ទូលរបស់ផងប្រងធមង្គមអព្រះគុណរបស់ប្រងក៏送ប្រងព្រះទានពរដល់បងប្អូនធមង្គមដែលមិនទាន់បានទទួលជឿដល់ប្រងនៅឡើយបានមានឱកាសនឹងស្វែងយល់មានឱកាសនឹងសម្រេចចិត្តទទួលប្រងជាចំឡ ாய் សម្រាប់ជីវិតតខ្លួនផងដែរ នឹងគុំអរប្រិគុណដែលសូមអាទិឋានទុតិ្វ្វាយគ្រប់កាតទាំងអស់ក្នុងព្រះនាមដែលមានអំណាចវិជេសស្ដារបស់ព្រះអង្គគឺជាព្រះនាមព្រះយេស៊ូគ្រីស្ទអាមែន